ជ <c plane. im sharing> <many> <term> well well ំរាបសួរសុស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលពេចខ្ញុំដងភស្សហើយវីដេអូມືនេះអាចបានដាក់ web cam ទេហើយខ្ញុំថតគឺមកវេប្រើកៃជាងអត់តំបាន firmware តែនៅសារមានចង្អល់ពីកូន server ហើយខ្ញុំចង់ចែកម្លេងអ្នកទាំងអស់គ្នាដែរពីរបៀបរៀបចំ Qubeh តែយើងរៀបចំមិនអោយងាយស្រួលប្រាហើយអានេះគឺជារបៀបដែលខ្ញុំប្រើសម្រាប់ធ្វើការเฟេងเฟេង ចឹងអានេះជារបៀបឱ្យខ្ញុំប្រើចឹងខ្ញុំនឹងបង្ហាញតែបងប្អូននៅក្នុងវីដេអូនេះហើយខ្ញុំបង្ហាញពីរបៀប set up តែយើង fix ពេលដែលយើងពេលខ្លះយើងបើកមកយើងថតអត់លើស្លែងឬក៏ជាប់ស្លែងអីអីចឹងទៅឬពេលយើង play អត់លើស្លែងអីអីចឹងអូខេឥឡូវកុំឲ្យខាពេចច្រើនយើងចូលមកក្នុងកម្មវិធី Subbase ទាំងអស់គ្នាអូខេចឹង អានេះយើងបើកកម្មវិធីមកចឹងសម្រាប់នេះវីដេអូនេះគឺខ្ញុំធ្វើឡើងសម្រាប់អ្នកដែលបានគនស ಲ್ តែជឿមេរៀនខ្ញុំហើយសម្រាប់ចង់ចៃបម្លែងអ្នកទាំងអស់គ្នាដែរឬក៏អ្នកខ្លះដែលទុំហៀនព្រោះខ្ជុបបេះដបងចឹងទៅវាបើកមកវាមានបញ្ហាអត់ថតអត់ចូលឬអីហីផ្សេងផ្សេងចឹងអូខេចឹងមកដល់ interface ខាងមុខនេះ គឺអានមានអីច្រើននេះគឺជាកន្លែងដែលយើងរៀបចំបច្ចេកអាកន្លែងនេះសម្រាប់យើងរើសទីតាំងយើងចង់ទុកបច្ចេកជំនាញយើងនៅណាតោះថាឥឡូវខ្ញុំដាក់ desktop ចាស់ខ្ញុំ select វាមកចាំមកន័យថាពេលដែលយើង record បច្ចេកយើងនៅលើ desktop ហើយទ្វាយើងដាក់ desktop អាកន្លែងនេះយើងដាក់ឈ្មោះបច្ចេកឥឡូវយើងដាក់ឈ្មោះ record អញ្ចឹងយើង create create mp មក โอเคអញ្ចឹងគឺយើងមកប៉ុណ្នេះប៉ុន្តែយឺធម្មតាអ្នកដែលនេះដំបងអត់ចេះអញ្ចឹងឯងគឺចេះរបៀបចេះមករៀងញ៉ៃញ៉ៃអញ្ចឹងហើយខ្ញុំឡូតអីពេញនឹងអញ្ចឹងទៅអញ្ចឹងរបៀបនេះខ្ញុំប្រើគឺអត់មាននេះច្រើនទេគឺខ្ញុំដោះហ្នឹងនេះអស់មកគឺខ្ញុំទុកតប៉ាននេះទេគឺខ្ញុំជួយជិតឲ្យមើលទៅតលាយហើយវាធ្វើផ្នែកខ្ញុំមើលអូខេអញ្ចឹងសម្ភារដំបងពេលដែលយើងបើក Chubas ដំបងគឺយើងត្រូវមើលនេះ Studio Fan Up ໃນກາຍນີ້ຄືເຈໄດຣເວີ sound card ໃສ່ໃສ່ອັນນີ້ສໍາຄັນຈັ່ງເດກາຍນັງຫຍັງເບື້ອງຝັນທີ່ເຈໄດ້ເຂົ້າຄືເຈຖອດມາອັດລືເປລງຫຼືກໍໄດຣເວີອັດເວພອດໃຫ້ວິລືຣາຍຣາຍເຈຖອດចូលມາລືຊຫຼອງຊຫຼອງໃຫ້ຈັ່ງເ퇴ຈັ່ງອັນນີ້ສໍາລັບຍົ້ມອັນນີ້ໄດຣເວີ sound card ຂອງຍົ້ມ sound card ຂອງຍົ້ມເປື້ເຄືອຍົ້ມນີ້ທີ່ຍົ້ມປື້ອັນນັ້ນឯងຄື DG Sign RX003 ចម្ងាយអានឹង sound card យើង brand ម៉ាអីដូច your focus strike ឬក៏ UO22 stand buck អីផ្សេងអានឹងសំខាន់លើតាមឈ្មោះ driver បន្ទាប់ពីយើងដាក់ហ្នឹងអស់ហើយអានេះសម្រាប់ខ្ញុំអានេះសម្រាប់យើងចាប់ដោន driver ឬក៏អីចឹងទៅដោនខាងខាង audio system សម្រាប់ដោន driver ខាង Chrome សម្រាប់ notepad driver ដូចជា wifi bit rate អីចឹងទៅ នេះបើ WiFi សម្រាប់ជាធម្មតាបើខ្ញុំ record ចូលគឺខ្ញុំដាក់128 128ហ្នឹងវាវាថតចូល quality វាគុណភាព 7th ជីវទទៅគេប្រើអាហ្នឹងហ៎ហើយសម្រាប់ format វាអានេះបើសិនជា sound card ធម្មតាអត់មានទេតែ sound card ខ្ញុំមានហើយគឺខ្ញុំប្រើប៉ណ្នេះសម្រាប់ record ចឹងពេលដាក់ប៉ណ្ណឹងទៅយើង record at lag គេមើលវិញយីយើងថតទៅ lag យើងយើងមើល master នេះយើង F3 មកយើងមើល master ប៉ះតើអូយយោអោតនេះហើយអូយយោអោតនេះវានៅខាងឆ្វេងអញ្ចឹងបើយើងចង់ឲ្យវា roll មើលយើងចង់ឲ្យវាមកនៅខាង frame ដែលពេកគឺយើងនេះយើងចូលកន្លែង zoom នេះមកហើយយើងដាក់វាមកអូខេអញ្ចឹងមកនេះ master នៅខាងស្ដាមហ្មង អូខេអញ្ចឹងបន្តពីនឹងមកគឺយើងមើល master ជាធម្មតា master តើយើងដាក់ limit ដាក់អីវា slow ហើយយើងជិះមកយើងចង់ monitor out ស្ដាប់សម្លេងយើងក្នុងការហីអញ្ចឹងណាអញ្ចឹងវា delay ហើយមួយទៀតគឺ F4 F4 ណា key key F4 ណាមិន F4 ឲ្យលេខ4ទេអញ្ចឹងអូខេយើងមកមើលកន្លែងនេះជាធម្មតាបើសិនជាអ្នកខ្លះ thot អត់ចោលជួនកាលនេះ input វា disconnect ចេក not connect ចឹងហ្នឹងអញ្ចឹងយើងចុចវាឲ្យ connect តាមឈ្មោះ driver sound card យើងមកយើងដាក់ឈ្មោះអីយើង connect វាមកឲ្យកន្លែងនេះ input ហ្នឹងអាហ្នឹងបើសិនជាលក្ខណៈពេលដែលយើង thot file ទៅវាអត់ចោលឧទាហរណ៍ថាចេកបើសិនជាខ្ញុំ record ទៅវាយើងនេះពេលយើងបើកត្រាក់មកយើង record ទៅ yeah yeah we are អត់មានអីទាំងអស់យើងនិយាយមិនចូលតែអាហ្នឹងគឺ fake របស់វាគឺយើងចូលមក S4 មកយើងដាក់ driver sound card នេះយើងមើល import ទៅទៅអានេះដូចថារបស់ខ្ញុំ8 channel អញ្ចឹងវាអាចថតម្ដងបាន8 track អូខេអញ្ចឹងអានេះ import high output output នេះគឺស្រឡេងចេញមកខាវតែយើងដាក់ speaker អីបើ function card វា disconnect គ្នាចេះអញ្ចឹងយើង play មកអត់ឮទេ ចឹងយើងដាក់ driver fan card មកចឹងយើងឆែកអាហ្នឹងហើយហើយសម្រាប់ក្រុមនេះអានេះក្រុមយើង add ក្រុម FHA អាហ្នឹងវាអត់នីអីទេអាក្រុមនេះយើង add នៅកន្លែងនេះអោះនេះនៅក្នុងក្រុមហ្នឹងយើង add ក្រុមឯធម្មតាដែរអាមិនចឹងហ៎ហើយអាកន្លែងនេះ internal FX អាហ្នឹងសម្រាប់យើង unlock យើង match hardware ដូចជា compress ហើយអីចឹងទៅ អានឹងសម្រាប់ hardware ជិះដំណើរយើងដំណើរអត់បាយចាំខ្វល់ខ្វាយមាននឹងឯងខ្វល់រាពីនេះទៅបានឯង input output ទៅបានឯងអាក្រុមនេះសម្រាប់យើងមិនភ្លេងមិនអីហើយ instrument នេះអានេះសម្រាប់ពួក hardware ពួកអីទេ control <small> room សម្រាប់យើងបើ speaker ច្រើនយើងសម្រាប់ design sound design អីយើងចង់ឲ្យ surround អីចឹងទៅអានឹងគេកំណត់ control room ហ្នឹងឯងចឹង okay ហើយវាអត់មានអីច្រើនទេឯចំណុចហ្នឹងហើយ មានអ្នកខ្លះឆ្ងល់ថាតើពេលខ្លះយើងទីងភ្លេងចូលមកវាឮតូចឮធំអីចឹងទៅអាកន្លែងហ្នឹងគឺគឺមកពីកន្លែង bitrate នេះ format bitrate ហ្នឹងហើយបើអត់សិនជាអ្នកខ្លះអត់មានអាកន្លែងហ្នឹងឯងចេះយើងអាចចូល fitting របស់វាមកហើយយើងចូលនេះ starter line នេះចឹងទៅវាចេញមកវិញឬក៏យើងចុច fis s មកក៏វាចេញមកដែរហើយចឹងយើងដាក់ bitrate ឲ្យត្រូវជាមួយ phleing របស់យើងយ៉ាងទៅប៉ុន្តែជាធម្មតា buffer នេះសម្រាប់បច្ចេករបស់យើងហフォーម៉ាត់របស់បច្ចេកយើង record buffer និយាយយើងដាក់ប៉ុណ្្នឹងយើងទាញ phleing ដែលលើសនឹងដូចជាវា48ហើយអីអញ្ចឹងទីដាក់ចូលទៅវាទៅជានេះវិញហើយវាឲ្យ convert វិញយើង convert វាទៅគឺអត់មានបញ្ហាទេអញ្ចឹង format នេះដែលត្បងគឺតែប៉ុណ្្នឹងឯងគឺសំខាន់យើងចូលមកនេះអានេះយើងគ្រាន់តែបတ်វាយ៉ាងទៅ យើងបាត់បាយវាអីអញ្ចឹងទៅអូខេអានេះអូយក performance ខ្ញុំអត់មានត្រូវការលេងវាអីទេអញ្ចឹងសំខាន់ set up ឲ្យឲ្យពួកនេះផ្សេងៗអាឡេងដូចជាខ្ញុំបានបង្ហាញនៅក្នុងមេរៀននេះអញ្ចឹងបើសិនជាចង់ឲ្យខ្ញុំបង្ហាញពី tool មួយមួយនៅក្នុង Qbase ឲ្យដែរកែ scraper អាហ្វាយអាច comment បានខ្ញុំនឹង ទូវីដេអូជួយម ্লাই ២ពី tool ពី function ណាដែលគេអាចប្រើនៅក្នុង kubes ហើយសតកាត់អីខ្លះដែលគេប្រើជាញឹកញាប់នៅក្នុង kubes អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសូមខ្ញុំតែអ្នកទាំងអស់គ្នាយល់ហើយបើសិនជាអត់ទាន់ឯងស្កប់វីដេអូមើលទៅអញ្ចឹងបើចង្វងជាងគេគឺយើងចូល studio ចូល studio setup ហើយយើងរៀបចំ driver sound card យើងឲ្យត្រូវមក តោះមកទី joystick F4 មកយើងទៅមើល input របស់យើងតើវាយើងកនិចត្រូវអត់ហើយ output យើងកនិចត្រូវអត់ទៅប៉ណ្ណឹងឯងហើយបើសិនជា record delay យើងអាចចូល F3 មកយើងមើល master ប៉ុន្តែជាធម្មតា Cubase អត់មាន add plugin ទេយើង delay តោះយើង add plugin ជាធម្មតាយើងថតយើងអត់មាន add plugin ឯងធំដុំទេអញ្ចឹងយើងអត់ទាន់ប្រើ plugin លើ master ទេ ចឹងគឺអត់មានអីច្រើនទេខ្ញុំណែនាំប៉ានេះហើយចង់ខ្ញុំថា conference នឹងយល់ហើយអ្នកទាំងអស់គ្នាអ្នកខ្លះគាត់ទិញប្រើថ្មីចឹងគាត់ក៏គាត់អាចដឹងវាចំណុចអស់នេះដែរបើសិនជាដឹងហើយអាចមើលវីដេអូនេះបានចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយប្រហែលអ្នកដែលចង់បានមេរៀនមួយ vocal អីអាចទាក់ទងមក Telegram ខ្ញុំបានគឺតម្លៃខ្ញុំបចុះតម្លៃខ្ញុំបចុះព្រោះគេចូលទៅ50ទៅ60% អូខេចឹងគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ